ហ៊ុនសែនបិទដាផ្ដាច់ការផ្នែកទី2ពិភពលោក2នៃកងទ័ពតែមួយនៅក្នុងរដ្ឋធានីឆ្ងាយពីសម្លេងកាំភ្លើងនិងការពេតទីបញ្ជាការយោធាបាងកក BHQ រស់នៅក្នុងពិភពលោកមួយដែលខុសពីកងទ័ពជួរមុខរបស់ខ្លួនជាមួយនឹងជំរំប្រណិតអាហារឆ្ងាញ់ឧបករណ៍បំពាក់យ៉ាងល្អនិងឯកសិទ្ធិជាច្រើនដែលបានទទួលបានដោយការគាំទ្ររបបដោយមិនប្រថុយជីវិតរបស់ពួកគេខ្សែបន្ទាត់រវាងម្ចាស់កាំភ្លើងពិតប្រាកដនិងអ្នកទទួលផលពីអំណាចកាន់តែមិនច្បាស់លាស់នៅពេលដែលមេដឹកនាំផ្ដាច់ការបន្តគៀបសង្កត់ប្រជាជននិងទាហានជួរមុខដោយធ្វើឲ្យពួកគេលិតលង់ក្នុងភាពក្រីក្រភ័យខ្លាចនឹងភាពអត់ឃ្លានទាហានជួរមុខដោយដឹងអំពីវិសមភាពខ្លាំងនេះចាប់ផ្ដើមសួរថាហេតុអ្វីបានជាពួកគេលាក់បង់ឈាមនឹងជីវិតរបស់ពួកគេសម្រាប់មេដឹកនាំដែលមិនគិតពីភាពមនុស្សធម៌របស់ពួកគេនឹងហេតុអ្វីបានជាយុទ្ធធម៌កាន់តែមិនអាចទៅដល់ក្នុងប្រទេសរបស់ពួកគេ